បងប្អូនអើយចាក់មកកន្ត្រកនេះបណ្ដាបណ្ដាគេលេងស្អីទេស្អីទេអូនលេងនេះអូនលេងអូនពីមអូនខានលេងអាហ្នឹងយូរហើយឥឡូវចាក់មកកន្ត្រកលេងទាំងអស់មេមអីគេហ្នឹងញ៉ាំញ៉ាំអីហ្នឹងមួយជើងធាក់ទៀតហ Beep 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 beep. Hello. Hi baby. Hi baby, mục đỏ cỡ. Baby. Tự kiếp. Ồ, đi tự kiếp ta. Ồ, hạ papa mới con. Papa. Ôi, mà không biết mà.มันเฮ็ดได้หมดอัธรถึงหาแม่นโนโนโจดนายโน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 បងមិនបានញ៉ាំថ្នាំផងចូលដៃដែរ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 នេះមួយជើងមួយជើងមួយជើងជើងតាត់បានហើយនេះជើងជើងយើងជើងក្រត់ដែរជើងក្រត់កុមារីជើងក្រត់ងាប់ហើយបៀមឡើងឡើងបាក់ទៅទឹកមាត់បាយប្លែមទឹកមាត់អូយឆ្ងាញ់មែនណាឆ្ងាញ់មែនអេអាហ៎ងាញ់ជាងដកគោមែនងាញ់ជាងដកគោមែនកូនមានកាន់ដៃហ្នឹងអារបស់ដែលតែងឲ្យលេងយូររបស់អាពីហ្នឹងអេបានឡើងមួយនឹងកាន់ដៃពណ៌បៃតងនឹងមួយតែអត់ដែរលេងទេអត់ដែរលេងហើយដល់លេងឲ្យលេងឥឡូវបានលេងកាន់ជាប់មកយូរដាប់ទីយូរអូនអូនអើយអេមីអូនមីអូនអើយមានបាយខ្នងមកអើយបងមកតារាវតីមកមើលគេឲ្យគេមើលចង្កោពីក្រោយចឹងទៅមើលសាក់រស់យល់ពីក្រោយចឹងទៅណោះបងណាបងណាតែទៅជួបប៉ាមិនដឹងឆ្នាំងឆ្នាំងអូនមៀមតិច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 អូយឡើងប្រាប់លេងច្រើនវិញវិលជុំនៅហ្នឹងហើយអត់មានច្រើនអីប្រដាប់ហ្នឹងតែប្រដាប់មានតាគៀបមានអីហ្នឹងឆ្ងាញ់មែនអង្កាំហ្នឹងអូយដល់សាមជោគអេគេបើខ្លួនគេទៀតហាជិតជិតយ៉ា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 បើខ្លួនទៀតជិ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 តជើងបើខ្លួនទៀតបើខ្លួនទៀតតាមបើមកជុំទៀតមកជុំទៀតមើបើមកជុំទៀតមើបែបបើមកជុំទៀតមើអូអូនៅគេនឹងឡានអីលិតរហូតគឺឡាញតែលិតរហូតមើលមាត់មើលមើលអីអីអីអូហូតិចទៀតហើយទៀតហើយសិពើ
Yo, một sầm lên lật đó. Chíp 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 chíp. Châu đây đó.